ហើយជាពិសេសគុណចំពោះមេត្តាបិតានេះកាលណាបើយើងដឹងហើយទៅមានតែសេចក្តីចម្រើនណាមានតែសេចក្តីចម្រើនណាជាទីស្រឡាញ់របស់សប្បុរសណាអ្នកដឹងគុណណាអ្នកដឹងគុណមានអានិសង11យ៉ាងទៅប៉ុន្តែចាំមិនអស់មិនដឹងរាប់បានប៉ុណ្ណាក៏ប៉ុណ្ណឹងណាទី1មានឈ្មោះថាជាសប្បុរសនឹងអ្នកដឹងគុណសប្បុរសក្នុងទីនេះគឺជាការឲ្យឈ្មោះរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យឈ្មោះអញ្ចឹងដែរហ្មងគឺឈ្មោះថាជាសប្បុរសជាអ្នកមានចិត្តល្អណាជាសប្បុរសដូច្នេះពាក្យសប្បុរសនឹងយើងកុំចិត្តចង់បានគ្រាន់តែថាចូលបច្ច័យបន្តិច100 200គេហៅសប្បុរសក៏ចូលដែរនោះម៉ែឪមិនដឹងគុណក៏ថាឯងសប្បុរសដែរនោះណាសប្បុរសមែនទែនគឺដឹងគុណណាហើយប្រការទី2ជាទីរាប់អានរបស់សប្បុរសទៅទៀតណាសប្បុរសសាសនាគឺជាឈ្មោះទី1នៃអ្នកដឹងគុណដែរដល់ទៅចំណុចអាចចំណុចទី1មិនមែនចំណុចទី2សប្បុរសរាប់អានហើយសប្បុរសលោករាប់អានមនុស្សល្អណាហើយក៏យើងពិចារណាបានថាបើនៅក្នុងមនុស្សយើងបើអត់មានសេចក្តីដឹងគុណទេអត់ឈានទៅរកសេចក្តីចម្រើនបានទេហើយពិសោធន៍បានមិនជាធូរហួសសម័យទេណាការដឹងគុណបើសិនជាគុណដើមដូចជាមេដាបេដាគ្រូអាចារ្យយើងអត់ទាំងបានដឹងផងហើយយើងទៅសែពុកបាបប្រមិតផ្សេងយើងបានទៅបាបប្រមិតទេប៉ុន្តែប្រមិតល្អជាអ្នកសប្បុរសធម៌មានចិត្តសន្តានល្អវិញគេនឹងពិចារណាអំពីយើងមនុស្សល្អណាគេនឹងពិចារណាអំពីយើងបើឃើញថាយើងជាមនុស្សដឹងគុណមេដាបេដាជាមនុស្សមិនភ្លេចគុណដើមទេគេទទួលរាប់អានយើងដោយស្មោះណាតែបើសើបប្រវត្តិយើងទៅដឹងថាយើងជាមនុស្សមិនស្មោះត្រង់ជាមួយមាតាបិតាណាអញ្ចឹងគេក៏អត់ទុកចិត្តយើងដែរណាគេអត់ទុកចិត្តយើងទេមកពីអីគេអាចលើកពាក្យមួយមកនិយាយថាម៉ែឪវាមិនទាំងគិតផងតម្រុំអញមិនមែនម៉ែឪផងណាអញ្ចឹងមែនទេណាសួរញាតិខ្ញុំអត់ឆ្លើយសោះណាហ្នឹងហើយហើយដល់តែកាលណាយើងស្មោះត្រង់ជាមួយមេត្តាបិតាក្នុងកលៈទេសៈណាក៏យើងស្មោះត្រង់តាមសប្បុរសមើលទៅឃើញសេចក្តីស្មោះត្រង់របស់យើងហ្នឹងគេទុកចិត្តទៅមកណាមនុស្សដែលយើងគួរទុកចិត្តយើងគួរមិនភ្លេចម៉ែឪហ្នឹងដល់ម៉ែឪភ្លេចទៅហើយមិនដឹងឲ្យពីណាដឹងយើងទៅស្មោះជាមួយនរណាទៀតណាហើយម្យ៉ាងទៀតអ្នកកតញ្ញូនឹងគឺថាជាអ្នកមានអបមាទធัวណាអបមាទធัวនឹងស្មើនឹងធัวមួយទៀតគឺសតិស្មារតីជាអ្នកមានស្មារតីជានិច្ចមានដាបេដាមានអវត្តល្អល្អច្រើនណាស់ចំពោះកូនប្រុសស្រីនឹងហើយបើកាលណាកូនមិនប្រមាទកូនមិនភ្លេចនៅបណ្ដាំនៅអវត្តពាក្យទូលមានល្អល្អពីមានដាបេដាទេកូននឹងរមែងប្រុងប្រយ័ត្នប្រុងប្រៀបស្មារតីឧទាហរណ៍យើងឃើញមនុស្សម្នាក់ជិះម៉ូតូតាមផ្លូវជិះវីវចុះវីវឡើងតិចឡានសួរថាណ៎ដឹងគុណម៉ែឪទេណាអត់ទេម៉ែអត់បានប្រាប់ឲ្យកូនជិះម៉ូតូអញ្ចឹងទេម៉ែបើកូនជិះពីផ្ទះកូនណាប្រយ័ត្នប្រយែងកូនកុំជិះលឿនពេកអាហ្នឹងពាក្យម៉ែមិនអញ្ចឹងតែម៉ែគ្រប់គ្នាប្រាប់អញ្ចឹងដែរអត់ប្រាប់ហ្នឹងហើយប្រាប់ហើយដល់កូនជិះអញ្ចឹងមានន័យថាមិនគោរពម៉ែកាលណាមិនគោរពម៉ែគឺមិនប្រយ័ត្នខ្លួនឃើញទេហើយវាជួបនៅសេចក្តីគ្រោះថ្នាក់ផ្សេងៗអញ្ចឹងទៅណា
គឺមានហេតុផលច្បាស់លាស់ណាស់ដែរមនុស្សដឹងគុណនឹងមានប្រុងប្រៀបស្មារតីធ្វើអំពើអ្វីអ្វីនឹងប្រយ័ត្នប្រយែងនឹកឃើញទៅសេចក្តីសុខរបស់ខ្លួនក៏ជាសេចក្តីសុខរបស់ម៉ែឪសេចក្តីទុក្ខរបស់ខ្លួនក៏ជាសេចក្តីទុក្ខរបស់ម៉ែឪពាក្យធម្មតាថាមនុស្សយើងដើរទៅណាស្ពាយគេឈ្មោះគ្រួសារទៅជាមួយដែរហើយដល់តែមនុស្សនឹងចេះស្រឡាញ់ម៉ែឪចេះគោរពម៉ែឪធ្វើអ្វីអ្វីគិតដល់ម៉ែឪតែអំពើអញធ្វើទៅនឹងបើអាត្មាអញនឹងគ្រោះថ្នាក់តែអញទេឬដែលការទុកមែនទេមិនមែនតែអញម្នាក់ឯងទេម៉ែអញក៏ការទុកឪអញក៏ការទុកបងប្អូនក៏ការទុកអស់ទ្រព្យសម្បត្តិខាតការងារឃើញទេមនុស្សដឹងគុណគឺជាមនុស្សគិតវែងឆ្ងាយទេហើយកាលណាបានមកពីការគិតវែងឆ្ងាយសេចក្តីចម្រើនជាមួយនឹងការងារមិនចេះថយក្រោយទេព្រះអង្គទ្រង់ត្រាស់សម្ដែងណាតែបណ្ដាំល្អល្អពីគ្រូពីម៉ែឪមកណាគឺបាយអបាយមុខផ្សេងផ្សេងមិនប្រថុយមិនប្រឋានខ្លួនដែលប្រយ័ត្នប្រយែងជានិច្ចប្រឡោះហើយសេចក្តីចម្រើនវាកើតមកពីអប្រយ័ត្នហ្នឹងមិនក្រានដឹងគុណដឹងគុណបុណ្យដឹងគុណមកជួយឲ្យយើងសុខមិនទេតែការដឹងគុណហ្នឹងវាជាបច្ច័យឲ្យយើងមានស្មារតីនេះអានិសង្សរបស់វាត្រង់ឲ្យយើងមានស្មារតីនេះទៅឲ្យយើងបានសេចក្តីសុខព្រោះយើងប្រយ័ត្នជាមួយនឹងមិត្តភ័ក្តិជាមួយនឹងសង្គមអីអីទាំងអស់ជាមួយនឹងការងារមិនពេះប្រហែលឃើញទេបើអានិសង្ឃវិញជាមួយនឹងអំពើដដែលទេមិនមែនគ្រាន់តែថាដឹងគុណបានសេចក្តីសុខដឹងគុណបានសេចក្តីចម្រើនដោយឥតធ្វើអ្វីសោះទេដឹងគុណពិតប្រាកដវាទៅឲ្យជាមនុស្សនឹងមានស្មារតីកាលណាមនុស្សមានស្មារតីមានការប្រយ័ត្នប្រយែងហើយនឹកឃើញដល់លវាទូនមានព្រះបដារបស់មាតាបិតាធ្វើអ្វីអ្វីគិតគូរវែងឆ្ងាយមិនចេះតែបដាច់បដោយតាមសេចក្តីសប្បាយភ្លើតភ្លើនទេឃើញទេហេតុផលវានៅតែនឹងណាជាការពិតហើយតែការដឹងគុណហើយទេវតាអីស្រឡាញ់អីប៉ុន្តែវាមិនដូចយើងស្រឡាញ់ខ្លួនឯងទេណាជិះម៉ូតូទៅអីទៅបាតឡានទៅអីហ្នឹងអ្នកដតីស្រឡាញ់យើងមិនដូចយើងស្រឡាញ់ខ្លួនឯងអ្នកដតីប្រយ័ត្នឲ្យយើងមិនដូចយើងប្រយ័ត្នខ្លួនឯងវាអត់ដូចគ្នាទេណាហើយមួយទៀតអានិសង្ឃមួយទៀតនោះមានឈ្មោះថាជាអ្នកដើរតាមស្នាមរបស់សប្បុរសទាំងឡាយណានឹងអ្នកដឹងគុណនឹងគឺការដើរតាមស្នាមរបស់សប្បុរសទាំងឡាយព្រះអង្គទ្រង់ថាសរសើរណាស់ថ្មីត្បិតថាការដឹងគុណនេះវាមិនមែនជាឈ្មោះនៃបារមីណាមួយក្នុងបណ្ដាបារមីទាំង10ក៏ប៉ុន្តែជាប្រធាននៃបារមីទាំងពួងហើយការដឹងគុណនេះមិនមែនតែកុហកទេណាចំពោះព្រះសង្ឃក៏អាចដឹងគុណមាតាបិតាបានដែរដោយបាយទឹកនំចំណីឬក៏ដោយការសង្គ្រោះដោយធួដោយអាណាមានពិខុមួយអង្គលោកចិញ្ចឹមមាតាបិតាលោកជាកូនសេដ្ឋីហើយចេញទៅបួសបួសនឹងបួសយូរជិត20វស្សាហើយពុកម្ដាយលងឹតភ្នែកដល់លងឹតភ្នែកទៅអ្នកបម្រើក្នុងផ្ទះចេះតែបន្លំទ្រព្យសម្បត្តិចុះឡើងចុះឡើងអស់ហលីងទៅដល់អស់ហលីងទៅអត់មានអ្នកណាជួយគាត់ខ្លាចជាអ្នកសុំទានទេហើយថ្ងៃក្រោយក្នុងវស្សាទី17ជិត20វស្សាតាំងពីលោកបួសទៅនឹងណែចេញពីក្រុងសាវត្ថីទៅទៅជួបភិក្ខុមួយអង្គដែលជាកូនរបស់ណែលោកសិទ្ធីពីអ្នកដីប្រពន្ធដែលខ្លាចជាអ្នកសុំទានហ្នឹងណែលោកក៏បានសាកសួរសួរអវសោណែនិមន្តមកពីណាខ្ញុំកណាមកពីសាវត្ថីបើអ្នកឯងមកពីសាវត្ថីខ្ញុំកណាសុំសួរតម្ដឹងពីលោកសិទ្ធីពីអ្នកដីប្រពន្ធដែលនៅផ្ទះខាងណានេះគឺកាច់ជ្រុងផ្លូវពីវត្តពេតពន់ទៅហ្នឹងតែយ៉ាងម៉េចហើយបានលោកទៅពីក្រុងសាវត្ថីប្រាប់ថាសូមអវសោកុំសួរតម្ដឹងពីសិទ្ធីហ្នឹងអីហើយម៉េចបានមិនឲ្យសួរ
បើគ្មានកិច្ចការអីកុំសួរអីលោកថាអញ្ចឹងទេខ្ញុំកណ្ដាមានកិច្ចការពិសេសអំពីសិទ្ធិទាំងពីរអ្នកប្តីប្រពន្ធហ្នឹងបានសួរបានលោកប្រាប់ថាសិទ្ធិពីរអ្នកប្តីប្រពន្ធហ្នឹងឥឡូវកំសត់ណាស់ខ្លាចជាអ្នកសុំទានណាលោកក៏ស្រក់ទឹកភ្នែកអាណិតញោមទៅណែអាណិតញោមអញ្ចឹងទៅការដែលចេញមកបួសគាត់ខត់ដែរប៉ុន្តែឯងមិនស្ដាប់ឥឡូវគាត់ធ្លាក់ខ្លួនអត់មានអ្នកណានៅមើលថែក៏គិតថាទៅវិញសឹកដែរទៅសឹកមើម៉ែឪញោមប្រុសស្រីហ្នឹងណែប៉ុន្តែដើរទៅដល់រវាងផ្លូវផ្លូវមួយទៅវត្តចេតពុនផ្លូវមួយទៅផ្ទះញោមគិតថាចង់ទៅសឹកចង់ទៅជួបញាតជួបញោមមុនឬក៏ទៅជួបព្រះសាស្តាមុនហើយក៏គិតបានថាអញ្ចឹងទៅជួបព្រះអង្គសិនចុះទៅថ្វាយបង្គំព្រះអង្គសិនចុះក៏មានហេតុការយ៉ាងណាគុំព្រះអង្គណែនាំមិនខានទៅដល់ថ្វាយបង្គំព្រះអង្គពេលនោះព្រះអង្គកំពុងសំដែងធម៌ណាកំពុងសំដែងធម៌ព្រះអង្គទ្រង់ជ្រាបរឿងរ៉ាវរបស់ភិក្ខុហ្នឹងដោយពុទ្ធញាណមិនបាច់ប្រាប់ទេប៉ុន្តែព្រះអង្គទ្រង់ជ្រាបអញ្ចឹងព្រះអង្គសំដែងបង្វែរធម៌ពីធម៌ផ្សេងមករឿងដង្គុណនឹងវិញរហូតដល់ព្រះអង្គសំដែងថាសូមបីបាប់ប្រចិត្តអ្នកបួសហ្នឹងក៏អាចទំនុកបំរុងមេដាវិដាដល់បច្ច័យ4បានដែរព្រះអង្គសំដែងអញ្ចឹងណាលោកគ្រាន់តែស្ដាប់ឮប៉ុណ្ណឹងលោកត្រេកអរអរអរសប្បាយដូចត្រូវឆ្នោតចឹងមិនត្រូវឆ្នោតសប្បាយចឹងមែនណាណាមិនដឹងសប្បាយមិនទេមិនដែលត្រូវគេបងណាអរលោកភញាក់ថាអឺនៅលោកក៏អាចទំនុកបំរុងម៉ែឪបានដែរណោះអញ្ចឹងអញមិនបាច់សឹកទេចឹងធ្វើការងារបានទាំងពីរណានៅបួសផងណាម្យ៉ាងទៀតនោះក៏អាចទំនុកបំរុងគាត់បានកាន់បាតមួយទៅបិណ្ឌបាតប៉ុន្តែទៅចូលទៅរួមម៉ែឪសិនម៉ែឪអត់បាននៅផ្ទះនឹងទៀតទៅនៅនឹងសម្យាផ្ទះអ្នកដតីទាំងពីរអ្នកប្តីប្រពន្ធចាស់ចាស់ហើយលោកសេដ្ឋីខ្លាចខ្លួនមកជាអ្នកសុំទានសំណោះខ្លួនមែនទេលោកទៅដល់ឃើញញោមកំពុងតែអង្គុយទល់មុខគ្នាកំសត់ខោអាវរហេចរហែកណាលោកទៅឈរពីមុខស្រក់ទឹកភ្នែកនិយាយអត់ចេញទេអួលអួលដើមកឈរទៅសិទ្ធិទាំងពីរអ្នកប្តីប្រពន្ធហ្នឹងដែលធ្លាក់ខ្លួនក្រហ្នឹងប្រាប់ថាលោកម្ចាស់ហើយខ្ញុំកណ្ដាក៏ជាអ្នកសុំគេដែរទេអត់មានអីដើម្បីដាក់បាទេសូមលោកម្ចាស់និមន្តទៅបិណ្ឌផ្ទះខាងមុខទៀតចុះលោកអត់ទៅចង់និយាយថាអាត្មាមិនទៅនិយាយវាអត់រួចទៀតស្រក់ទឹកភ្នែកម៉ាត់ម៉ាត់មកអាណិតទេញាតិញោមបើដូចជាលោកវិញបើញាតិញោមជាលោកវិញអាណិតញោមទេហ្នឹងអាណិតឯងណែហើយពីអ្នកដីប្រពន្ធគិតគ្នាថាអឺតាវាយើងដូចមានកូនបួសយូរហើយហើយលោកអត់ទៅទីកូនយើងទៅណែអញ្ចឹងទៅមើលដើរចិត្តទៅមើលទៅបាំងដៃមើលស្ទាបមុខស្ទាបមាត់មើលកូនមែនយំអោបគ្នាហ្នឹងទៅកំសត់ទាំង3អ្នកម៉ែឪកូនហ្នឹងទៅណែដល់យំមកចំអែតអញ្ចឹងទៅណែស្រាក់បន្តិចមកក៏បានប្រាប់ញោមថាញោមកំព្រួយបារម្ភអីតាំងពីថ្ងៃហ្នឹងទៅញោមមិនបាច់ទៅសុំគេទៀតទេចាំអាត្មាទំនុកបំរុងញោមណែលោកទៅបិណ្ឌបាតព្រឹកឡើងកាន់បាតទៅហ្នឹងទៅបិណ្ឌបាតបានល្មមមកមើលឲ្យឪពុកម្ដាយហ្នឹងពិសាហើយបានខ្លួនឯងទៅបិណ្ឌសាថ្មីឆាន់ខ្លួនឯងជួនកាលក៏បានជួនកាលក៏អត់ទៅហើយបានសម្ពុតអីបាំងស្គាល់មកគេប្រកេនមកនោះយកមកដេធ្វើជាសម្ពុតក៏អើឲ្យម៉ែនឹងយកអាវ័យដែលគាត់ស្លៀកចាស់ចាស់យកមកដេធ្វើជីវរប្រើខ្លួនឯងណាធ្វើតែអញ្ចឹងឯងឲ្យលោកស្គាល់
វាមិនសូវបានឆាន់អីឲ្យគ្រប់គ្រាន់ព្រោះបាន1ឆាន់3នាក់ណាហើយលោកច្រើននៅសម័យព្រះរបសែនអង្គហើយស្រាប់តែវិខដតីតេះដៀលតេះដៀលលោកនឹងចិញ្ចឹមកុហកមិនជាអ្នកលះបង់អីហ្នឹងគេថាតេះដៀលអញ្ចឹងទៅលឺទៅដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គហៅវិខសង្ឃឲ្យប្រជុំនេះឲ្យហៅវិខអ្នកចិញ្ចឹមម៉ែឪនឹងមកសួរមនីវិខលឺថាអ្នកបំរើក្រហមមែនឬអ្នកចិញ្ចឹមក្រហមមែនឬបកណាព្រះអង្គខ្ញុំព្រះអង្គចិញ្ចឹមក្រហមមែនហើយបានព្រះអង្គសួរថាតើក្រហមហ្នឹងត្រូវជាយ៉ាងម៉េចរបស់អ្នកបានក្រាបទូលថាបើពិតព្រះអង្គដែលចម្រើនក្រហមទាំងពីរអ្នកនោះមិនគឺអ្នកណាដតីទេគឺមេតាបិតារបស់ខ្ញុំព្រះអង្គនឹងឯងព្រះអង្គឲ្យពោសព្វសាធុការតសាធុសាធុវិខល្អណាស់ប្រពៃណាស់នេះគឺជាទំនៀមរបស់អ្នកប្រាជ្ញទាំងឡាយការតថាគតនៅសន្សំបារមីណាក៏តថាគតតែងតែបានទំនុកបំរុងម៉ែឪចឹងដែរការតថាគតបួសជាសវណ្ណសាមនោះណាហ្នឹងហើយហើយព្រះអង្គហាមតែហាមភិក្ខុដតីហាមអ្នកណាដតីនឹងមិនឲ្យតេះដៀលអ្នកចិញ្ចឹមម៉ែឪទេណាភិក្ខុណាហ៊ានតេះដៀលភិក្ខុដែលចិញ្ចឹមម៉ែឪភិក្ខុនោះត្រូវអាបត្តិគាត់ព្រះអង្គដាក់វិន័យចឹងហ្មងណាណាតាហ៊ានតេះដៀលភិក្ខុអ្នកចិញ្ចឹមម៉ែឪភិក្ខុអ្នកតេះដៀលនឹងឯងត្រូវអាបត្តិគាត់ត្រូវទោសហ៎ហើយញាតិញោមក៏ត្រូវបាបចឹងដែរណាមិនអត់មានអាបត្តិអីទេប៉ុន្តែក៏វាជាអកុសលចិត្តដែរណានឹងព្រះអង្គសរសើរការដែលព្រះអង្គសរសើរហើយគឺថាអំពើណាដែលព្រះសម្មាសម្ពុទ្ធសរសើរហើយគឺមានតែសេចក្តីចម្រើនវាផ្សេងអំពីមនុស្សយើងដែលមានកិលេសសរសើរណាមនុស្សធម្មតាសរសើរជួនកាលគ្រាន់តែប្រកែវ័យគេក៏គេសរសើរដែរណាមែនទេណាវ័យគេប្រកែមួយដៃសន្លប់ឯណាគេសរសើរដែរណាហើយបើថាប្រកែផឹកហ្នឹងគេសរសើរទៀតណាណែបងឯងចិត្តបានដល់ហើយតើអីចឹងទៅណែនោះសរសើរដែរប៉ិនព្រះអង្គអត់សរសើរចឹងទេព្រះអង្គសរសើរតែអំពើណាមានប្រយោជន៍ណែហើយដូចតែនៅក្នុងសង្គមចៅអីបើថាកូនចៅប្រកែលួចមេចៅសរសើរឃើញទេចឹងការសរសើរទាំងអស់មិនមែនសិតតែជារឿងសរសើរល្អទេសរសើរខ្លះឲ្យយើងធ្លាក់ជ្រោះណែសរសើរឲ្យយើងធ្លាក់រដៅក៏មានដែរណែតែដូចអ្នកដើរធ្វើជើងកាងរាល់ថ្ងៃបើថាលោយជិះម៉ូតូបង្ហោះលោយគេសរសើរទៀតមិត្តភក្តិណាមិត្តភក្តិឯងប្រកែកថាវើជិះម៉ូតូតែជើងមួយគេសរសើរដែរប៉ិនជាមើលតែអស់ច្រមុះណាសរសើរទៀតទេហ្នឹងហើយចឹងមិនផ្ដាំទៅណាលោយហ្នឹងប្រកែកហ្នឹងវាមិនមែននៅលើអំពើផ្លើតផ្លើនទាំងអស់ហ្នឹងទេណារឿងសប្បាយរឿងស្អីស្អីណាស្មាផ្ដាំចំពោះក្មេងក្មេងទៀតតែក្មេងមិនសូវបានស្ដាប់ទៀតម៉ែចង់ទៅបាយបយលក្មេងៗស្រីស្រីអីណាជិះកង់ជិះម៉ូតូទាំងហែគ្នាតាមផ្លូវទៅអត់ស្ដាយរូបរាងកាយសោះរីចែកគ្នាឯងហើយជិះទេតាមផ្លូវ2 3នាក់អញ្ចឹងប៉ះទៅតដួលកឆែបមុខចុះឲ្យថ្លៃផ្ទះហ្នឹងអត់ថ្លៃទៀតទេហ្នឹងត្រូវដឹងខ្លួនអញ្ចឹងទៅណាស្មាផ្ដាំហ្នឹងហើយញាតិញោមប្រាប់កូនផងព្រោះតែតើអស់តែច្រមុះហ្នឹងគឺថាបំរុងកាត់ថ្លៃ5000ហ្នឹង500សិនតែទៅមកឲ្យមែនទេមែនតើអស់ច្រមុះឲ្យកូនហ្នឹងទេណាហ្នឹងហើយហើយប្រុសក៏អញ្ចឹងតើអស់ច្រមុះអស់មុខអស់មាត់ហើយទៅដឹងគេទៀតក៏ពិបាកដែរដូច្នេះសមត្ថភាពថាជាមនុស្សក្រនបើពិតប្រកបគឺជាសមត្ថភាពនៅពេលដែលយើងកសាងគ្រួសារមួយទៅ
វាមិនមែនសមត្ថភាពនៅក្នុងវងបាសវាមិនមែនសមត្ថភាពនៅក្នុងវងលបែងទេសមត្ថភាពដែលជាមនុស្សអស្ចារ្យពិតប្រាកដគឺជាមួយនឹងការងារជាមួយនឹងកិច្ចការខំប្រឹងប្រែងចិញ្ចឹមជីវិតនោះតែយើងអាចជាមានសមត្ថភាពជាប្តីល្អទេជាឪពុកល្អទេជាកូនល្អទេអានឹងទៅជាលក្ខណៈក្រនបើរបស់មនុស្សណាវាមិនមែនលក្ខណៈក្រនបើជាមួយនឹងលបែងផ្សេងផ្សេងនោះទេណាការងារពិតប្រាកដការងារខ្លះវាមិនមែនចាំបាច់ដល់ទេប្រាក់ខែច្រើនទេការងារតិចការងារតូចប្រាក់ខែតិចក៏ដោយឲ្យតែយើងមានសមត្ថភាពក្នុងទួលនតិរបស់ខ្លួនឯងអាហ្នឹងហើយគេហៅថាមនុស្សខ្លាំងទៅណាប៉ុន្តែបើយើងបានការងារធំដុំប៉ុន្តែយើងធ្វើអត់បានទួលនតិរបស់យើងធ្វើអត់បានអាហ្នឹងគឺមនុស្សខ្វះសមត្ថភាពហ่ะណាឧទាហរណ៍ក្នុងវត្តមួយចឹងណាទួលនតិយើងយើងចេះត្រឹមធ្វើត្រឹមតែគ្រូសូត្រឲ្យដល់យើងឡើងធ្វើដល់ចារិកាហើយយើងអត់បានតែធ្វើការងាររបស់ចារិកាត្រូវបង្រួមពុទ្ធបរិស័ទយ៉ាងម៉េចយ៉ាងម៉េចឲ្យបានអាហ្នឹងគេហៅថាមនុស្សខ្វះសមត្ថភាពមនុស្សខ្វះសមត្ថភាពមិនមែនសំដៅដល់មនុស្សការងារតូចទេមនុស្សខ្វះសមត្ថភាពគឺបំពេញការងារខ្លួនឯងមិនគ្រប់ជ្រុងជ្រោយណាហ្នឹងឯការងារហ្នឹងញាតិញោមនៅក្នុងទីនេះសិតតអ្នកធ្វើការងារហើយអាត្មាក៏មិនមែនជាអ្នកការងារអីដែរប៉ុន្តែគ្រាន់ថាបានចេះបានដឹងខ្លះៗក៏សម្ដែងអញ្ចឹងទៅរួមជាមួយពធដែលលើកឡើងហ្នឹងទៅណាមនុស្សដោយច្រើនគិតថានឹងធ្វើអីណាមានមនុស្សដោយច្រើនហ្នឹងគិតថាមិនដឹងធ្វើអីរកការងារមិនបានធ្វើការងារនៅក្នុងលោកនេះច្រើនណាស់ទៅណាមកអំពីយើងផ្ដោតការងារចំពោះតែការងារបានលុយម្ល៉េះហើយយើងនិយាយថាគ្មានការងារធ្វើប៉ុន្តែការងារខ្លះគឺយើងអត់បានធ្វើទេតួនាទីជាកូនល្អក៏ជាការងារតួនាទីជាប្តីល្អក៏ជាការងារតួនាទីជាមិត្តល្អក៏ជាការងារដែលត្រូវធ្វើណាហើយមិនមែនតែការងារតាមផ្លូវកាយទេការងារតាមផ្លូវវាចាការងារតាមផ្លូវចិត្តទៀតណាព្រោះយើងការងារដើម្បីបានលុយបានកាក់ក៏ដើម្បីសុខស្ងប់ផ្លូវចិត្តដូច្នេះការអប់រំចិត្តក៏ជាការងារសំខាន់មួយទៀតណាការងារណាការងារសរុបមកមាន3គឺការងារផ្លូវចិត្តផ្លូវវិជ្ជាផ្លូវកាយដូច្នេះមនុស្សយើងមិនមានណែអត់ការងារទេវាគ្រាន់តែថាមិនបានគិតថាការងារគឺជាអ្វីទៅក៏ចេះតែគិតថាមិនដឹងធ្វើអីដើរតតខ្យល់អីចឹងទៅដើរតតខ្យល់អត់ការងារការងារខ្លះអត់បានលុយតែបានមនុស្សទៀតណាមានការងារដែលអត់បានលុយតែបានមនុស្សឧទាហរណ៍ខែនេះខែក្តៅយើងរែកទឹករែកអីបើតនេអត់មានការងារអីចប់ជូនចាស់ចាស់មួយទៅអត់បានលុយទេប៉ុន្តែបានចិត្តស្រឡាញ់ដែរណាបានមនុស្សដែរណាល្បីសរសើរក្មេងល្អអីចឹងទៅមានកូនកំងមានទុកឲ្យណាទេឲ្យគាត់នឹងមកគូបានល្អទៅហើយមិនចឹងខ្លាចកណ្ដាប់ហើបណាការងារមិនខ្វះទេប៉ុន្តែយើងជឿថាអត់ការងារដើររំអត់ការងារដើរស្អីវាមានបានសញ្ញាបត្រអីក្នុងរោងបាក់ហ្នឹងមើលណាបើយើងបដូរពីអាការងារហ្នឹងមកធ្វើសេចក្តីល្អចំពោះចាស់ទុំចំពោះមនុស្សក្នុងភូមិការងារយកអាសាផ្សេងផ្សេងហ្នឹងវាមានបាត់បង់សេចក្តីល្អទៅណាណាគ្រាន់តែមកហូបចុកមកកាពះមិនខ្វះទេឲ្យតែយើងធ្វើការងារល្អក្នុងក្រុមគ្រួសារក្នុងភូមិនិគមហ្នឹងទេប៉ុន្តែយើងអត់យកកម្លាំងយកទៅជួយការងារអ្នកដទៃគិតថាជួយគេវាអត់បានប្រយោជន៍ជួយគេទៅចាញ់បោកគេគិតអញ្ចឹងខំហើយចុះតែយើងលោកអស់កម្លាំងមកយប់ទល់ភ្លឺនឹងបានប្រយោជន៍ណាស់ទៅថាអញ្ចឹងទៅទៅចង់ពេកហ្នឹងហើយអីអ្នកដឹងគុណនឹងមានអានិសង្ឃច្រើនទៀតដូចជាកាវេមេមសាវកាមនិង
មន្តានាងយតិទាំងអនន្តោធីតេមន្តានាងយតិទាំងអនន្តោឧបាទហាកានាងយតិទាំងអនន្តោមហាបិសានាងយតិទាំងឧរវេលកស្សបោពលៈបាសាតេកានាងយតិទាំងកាលោទាយិពុទ្ធិហង សរណង កជ្ឆាមិ ញាមរងសំលើកំបងអញ្ជាលីនមស្ការថ្វាយបង្គំទិសដៅចំពោះគុណព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពោះក្នុងលោកដែលសេចក្តីគោរពជ្រះថ្លាដែលក្រៃលែងនិងសូមធ្វើនៃក្តីរាប់អានពួកកណ្ដាគ្រប់ព្រះអង្គទាំងអស់មានអង្គរជាតិកាវត្តក្តីដើមជាដើមមុនមកពីវត្តក្តីដើមវត្តពលាងហើយនឹងវត្តជាទីលានច្រើនអង្គនៅនៅក្នុងកម្មវិធីបុណ្យបច្ច័យ4និងតខណានុពទានណាដែលសេចក្តីថាយើងខ្ញុំទាំងអស់គ្នាជាកូនកូនប្រសាររួមទាំងចៅបានមូលមតិគ្នាជាឯកច្ឆន្ទធ្វើបុណ្យបច្ច័យ4និងតក្កណានុពទានជូនដល់បាសិកាយានណួយដែលមានជីវិតរស់នៅសពថ្ងៃនិងឧទ្ទិសកុសលផលបុណ្យជូនដល់បាសកច័ន្ទសុនបាសិកាបុញ្ញាណបាសកទូចហូលព្រមទាំងញាតិកាទាំង7សន្តានដែលបានទទួលមរណភាពកន្លងទៅជាយូរឆ្នាំហើយនៃកម្មវិធីបុណ្យនេះប្រព្រឹត្តធ្វើនៅថ្ងៃសុក្រ700ខែផលគុណឆ្នាំកលនៃបស័កពុរស័កក្រៃ2551ត្រូវនឹងថ្ងៃទី28ខែមីនាឆ្នាំ2008វេលាម៉ោង1:30នាទីរសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយធ្វើបទមស្ការប្រាថ្នាត្រៃសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនៅម៉ោង3បានឱកាសខ្ញុំកណ្ដាលអាត្មាភិបសម្ដែងនៅពធោទេសនាអព្រឹកស្អែកឡើងថ្ងៃសៅរ៍800ត្រូវនៅថ្ងៃទី29ខែឆ្នាំដដែលវេលាម៉ោង7ព្រឹកប្រគេនលោកគ្រូដល់ព្រះសង្ឃម៉ោង9រាប់បាទរួចវេបច្ច័យ4ម៉ោង10វេផតតាហាប្រគេនព្រះសង្ឃដែលឆ្លងជាកិច្ចបញ្ចប់កម្មវិធីបុណ្យហើយពិធីបុណ្យនេះប្រកបធ្វើនៅគេហដ្ឋានបាសកចន្ទរ័ននិងបាសិកានូចសារយនៅភូមិជេកកំពង់ចន្ទជើងស្រុកស្ទោងខេត្តកំពង់ធំនៅផ្លូវថ្នល់ចាស់ដូចជាធ្លាប់បានមកអញ្ចឹងមកពីបរាំងបរមបរាំងមកអេដឹងហើយប៉ុន្តែរកខ្លះដូចធ្លាប់បានមកណែណែហើយអ្នកផ្ដាំបុណ្យមានបាសកចន្ទរ័ននិងបាសិកានូចសារយព្រមទាំងបុត្រលោកសួរថៃនិងអ្នកស្រីចន្ទយំព្រមទាំងបុត្រលោកឆ្លោណាត់លោកឯងលោកសាវីនិងអ្នកស្រីទូចសំរង
ព្រមទាំងបុត្រលោកសឹមកឹមសឿននិងអ្នកស្រីទូចភូយ៉ភូយ៉ព្រមទាំងបុត្រនៃនិងញាតិមិត្តជិតឆ្ងាយច្រើនទៀតដើម្បីញ៉ាំកម្មវិធីបុណ្យនេះឲ្យប្រព្រឹត្តទៅដូចជាញាតិមិត្តបងប្អូនបានឃើញហើយនឹងណាអញ្ចឹងបុណ្យថ្ងៃនេះមានចំណែក2យ៉ាងគឺមួយយ៉ាងជូនចំពោះបាសិកាដែលមានជីវិតរស់នៅគឺបាសិកាយានណយឯណាយានណយណាលោកគេជួនម៉ែណាលោកម៉ែទេ8ហ្នឹង80ហ្នឹងទឹម8តើណោះទឹមតែ8ណាទឹមត្រង់ហ្នឹងណាហើយនឹងមួយចំណែកហើយមួយចំណែកទៀតដើម្បីឧទ្ទិសបុណ្យកុសលនឹងជួនចំពោះបាសកច័ន្ទសុនទំនួងជាស្វាមីរបស់បាសិកាយានណយទីដល់មកមែននេះហ៎ដល់ត្រឡងនេះហ្នឹងណាត្រឡងទេណាចុះបាសកអោះបាសិកាចុះបាសកទូចហូលនោះអានឹងត្រូវជាស្អីតាមឯងត្រឡងណាត្រូវគ្រួសារទេហ៎សម្រាប់ស្វាមីណែអញ្ចឹងកូនចៅប្រុសស្រីដែលបានធ្វើឡើងក្នុងឱកាសវេលាគ្រានេះនៅក្នុងទូនាទីរបស់កូនដែលត្រូវធ្វើចំពោះមាតាបិតាមានគ្រប់ទូនាទីរបស់កូនមាន5ទាំងអស់4ខាងដើមសម្រាប់លោកឪពុកអ្នកម្ដាយដែលកំពុងមានជីវិតរស់នៅហើយ1ខាងចុងគឺសម្រាប់លោកឪពុកអ្នកម្ដាយដែលបានចែកឋានទៅហើយណា4ខាងដើមនឹងជ្រាបហាកូនកូនទាំងអស់នេះណាទី1គឺមាតាបិតាបានចិញ្ចឹមយើងមកយ៉ាងណាក៏យើងត្រូវតែចិញ្ចឹមគាត់យ៉ាងនោះវិញយ៉ាងនោះវិញនឹងដោយបាយទឹកនំចំណីសម្លៀកបំពាក់ផ្ទះសម្បែងទាំងតាមសង្កូវកែរោគណានឹងប្រការទី1ប្រការទី2គឺជួយខ្នះខ្នែងកិច្ចការងារទុកលំបាកដោយមិនមើលនឹងភ្នែកបើមើលភ្នែកមើលអីណាពាក្យថាមិនមើលនឹងភ្នែកហ្នឹងមិនមើលត្រឹមតែឃើញណាមិនមែនគ្រាន់តែឃើញហ្នឹងក៏លំបាកក៏លំបាកទៅអីក៏អីទៅទេគឺថាមិនសុខចិត្តឃើញគាត់លំបាកគឺថាឲ្យសេចក្តីទុក្ខរបស់មាតាបិតាហ្នឹងមកជាចំណែកនៃសេចក្តីលំបាករបស់ខ្លួនឯងណាការងាររបស់ឪពុកម្ដាយហ្នឹងសូមឲ្យបានជាចំណែកការងាររបស់ខ្លួនឯងណាដូចថាមិនមើលនឹងភ្នែកណាមិនចំពោះតែសម្រាប់គ្រួសារបាសិកាយានណយទេណាទូទៅទាំងអស់នឹងកូនប្រុសស្រីហ្នឹងជាពិសេសខែនេះខែក្តៅបើសិនជាមានទឹកមានអីមួយគ្រប់គ្រាន់ក៏ត្រជាក់ណាជាស្រួលប៉ុន្តែយើងនៅនេះមានទឹករត់ដែរទឹកមានទឹកអូណាមានទឹករត់អាហ្នឹងក៏នៅជិញលុយជិញកាក់ដែរណោះទឹករត់ហ្នឹងណាហើយมันចំពោះតែទឹកប៉ុណ្ណឹងទេការងារអ្វីៗផ្សេងៗទៀតហ្នឹង
ណាពួកមេត្តាបិតាមានតែមួយម៉ែមានតែមួយឪក៏មានតែមួយដែរណាអេប៉ុន្តែយើងម្នាក់ម្នាក់ជាងការមានសមត្ថភាពចិញ្ចឹមកូន4 5ណាប៉ុន្តែគំភ្លេចថាគ្រួសារខ្លះម៉ែឬក៏ឪមានតែមួយហ្នឹងលំបាកមើលលំបាកនេះវាមិនមកពីអ្វីក្រៅពីការដែលមិនយកចិត្តទុកដាក់ណាជាការពិតតែមនុស្សចាស់ពិបាកផ្គាប់បន្តិចមែនមនុស្សចាស់ងัวច្រើនតែណោះធ្វើអីមិនសូវត្រូវចិត្តទេស្ដីងัวណាអានឹងយើងត្រូវដឹងថាជួនកាលមកអំពីអត់បានសូវអប់រំចិត្តណាខ្ញីកាន់តែចាស់កាន់តែហឹលណាផ្គាប់ត្រូវណាហើយបើសិនជាបានអប់រំចិត្តសន្តានរឿយរឿយទៅចិត្តនឹងវាកាន់តែស្លូតទៅណាបើសិនជាយើងអប់រំតាំងពីក្មេងមករហូតទៅចាស់ទៅកាន់តែស្លូតទៅហើយអីមិនបានចាស់ទៅកាន់តែកាចទៅថាមកអំពីអត់បានអប់រំតាំងពីកាលមិនទាន់កាចនោះហ្នឹងហើយបដោយបដែតបដោយបដែតបដោយដល់តែចាស់បន្តិចកាចបន្តិចចាស់បន្តិចកាចបន្តិចហើយកាចហ្នឹងមិនបន់ឯណាសិតតែបាតើណាគួរឲ្យខ្លាចណាអ្នកដែលគួរឲ្យខ្លាចគឺញាតិញោមចាស់ចាស់ខ្លួនឯងបើដឹងថាខ្លួនឯងកាន់តែចាស់កាន់តែកាចត្រូវដឹងថាគ្រួខ្លួនកំពុងតែមានគ្រោះភ័យហើយណាព្រោះកាចហ្នឹងវាកើតមកអំពីអកុសលចិត្តជាសមុដ្ឋានវាមិនមែនកើតពីកុសលចិត្តទេណាហើយអ្នកណាជាអ្នកមានគ្រោះភ័យគឺយើងខ្លួនឯងអ្នកកាចហ្នឹងអ្នកកាចខឹងច្រើនងัวច្រើនហ្នឹងតែពាក្យងัวវាសំតែក្មេងក្មេងណាបញ្ចាស់ចាស់ងัวពិបាកលួងតែណាណាក្មេងក្មេងងัวណាក្របស្គមមកក្របពីក្របលុយ100 200ទិញក៏ក្របណាបាត់យំហើយណាបាត់ងัวហើយបើថានៅកូនងាមែនទេប្រកាយយំឲ្យតែមឹមទៅបាត់យំហើយណាមានបាយសនំទុកចាំស្រេចណាអីដល់ទៅចាស់មានស្លាមលូហ៎ណែដល់វាមួយបាត់ងัวទៀតហ្នឹងណាណែប្របាក់គាត់អាមចាស់អញ្ចឹងទៅណែនិយាយហ្នឹងមិនមែនឲ្យក្មេងមើងងាយចាស់ទេណានិយាយលេងហ្នឹងកុំកូនកូនបានចិត្តគេនេះឃើញដកថាទេឃើញថាឲ្យថាណែគាត់ណែថាគាត់មិនត្រូវគាត់មិនត្រូវណែគាត់ត្រូវហើយមិនមែនឲ្យទៅតមាត់តកអីជាមួយគាត់ទេណែគឺគ្រាន់តែឲ្យស្រួលណាសុំឲ្យមេដាបិតាហ្នឹងធ្វើខ្លួនឯងឲ្យកូនសំណុកគោរពបូជាដែរទៅណាហ្នឹងបើសិនជាយើងចេះតែមួម៉ៅក្តៅក្រហាយពេកកូនតែមកបំរើយើងហ្នឹងក៏គ្នាអត់សូវបានបត់ហេតុតែមកគ្នាអត់សូវបានបត់វាបានអន់ចិត្តដែរហ្នឹងម៉ែថាឲ្យម៉ែជេរអីចឹងទៅខឹងដែរណាប៉ុន្តែឃើញថាតែចំណុចខឹងហ្នឹងបត់ហ្នឹងខ្សោយហ្នឹងបនដែលខំបម្រើមេត្តាបេតានេះវាចុះខ្សោយដោយសារចិត្តខឹងហ្នឹងគ្រាន់តែថាមិនហ៊ានតមហ៊ានអីចឹងទៅប៉ុន្តែចិត្តខឹងបននឹងខ្សោយឬខ្លាំងណាខ្សោយខាតទាំងអស់ទាំងខាតទាំងម៉ែខាតទាំងកូនណាថាកូនអ្នក
អត់បានបំរើមេត្តាបិតាហ្នឹងថាគ្នាវាមិនដឹងទៅហើយហើយដល់របស់បំរើទៅម៉ែមិនទៅត្រូវចិត្តស្ដីលេចកើតផងទៅគ្នាមិនហ៊ានថាប៉ុន្តែខឹងណាអាខឹងហ្នឹងបនបំរុងកើត100នៅសល់តែ4 10 20ទេបនហ្នឹងអត់ពេញទេអត់បនវាមិនគ្រប់ទឹកណាបនហ្នឹងវាកលាស់ហើយណាហ្នឹងអញ្ចឹងបានថាអ្នកដែលមានធัวក្នុងចិត្តសន្តានហ្នឹងគឺថាចេះរស់ជាមួយនឹងអ្នកចិត្តខាងចេះរស់ជាមួយខ្លួនឯងចេះរស់ជាមួយក្រុមគ្រួសារចេះរស់ជាមួយធម្មជាតិនិយាយរួមគឺថាបើកាលណាយើងចម្រើនបញ្ញាបានហើយហើយយើងរស់នៅជាមួយនឹងបញ្ញាវាអត់នាំឲ្យកើតសេចក្តីសៅហ្មងផ្លូវចិត្តឡើយណាយើងយកគំនិតដែលស្ដែងចេញអំពីប្រាជ្ញាស្មារតីស្រ័យការអប់រំសិក្សាពីធម្មជាតិណាមនុស្សយើងដ៏ច្រើនដែលចេះតែទាស់គ្នាមកអំពីមិនបានយកបញ្ញាវកវិនិច្ឆ័យច្រើនយកគំនិតយកបលការត្រេះរិះរបស់ខ្លួនឯងដែលតាមអំណាចរាគៈទោសៈមោហៈនឹងយកមកវិនិច្ឆ័យទៅម្ល៉េះហើយរបស់តែមួយក៏មនុស្សឲ្យតម្លៃផ្សេងគ្នាណាមូលហេតុដែលមនុស្សឃើញរបស់តែមួយផ្សេងគ្នាហ្នឹងគឺថានាំឲ្យមានវិវាទតោះតែងទៅនាំឲ្យមានបញ្ហាណាឧទាហរណ៍ថាឧទាហរណ៍ដូចកសែតមញីអញ្ចឹងគេឲ្យគិតថាតើកសែតមញីហ្នឹងយកទៅធ្វើអីបានប្រយោជន៍ឬថាមញ្ញេសម្រាប់ស្ដាប់ធัวមញ្ញេតែសម្រាប់ចាក់សម្រាប់បើកប៉ុកឲ្យមនុស្សយកវិនិច្ឆ័យថាតើមញ្ញេនឹងយកធ្វើអីបានប្រយោជន៍ណាយកធ្វើអីទៅល្អអ្នកដែលចូលចិត្តតាមដាននយោបាយថាទុកស្ដាប់ព័ត៌មានណាទុកស្ដាប់ព័ត៌មានមានប្រយោជន៍ដល់ក្មេងៗគេចូលចិត្តសប្បាយគេថាទុកស្ដាប់ចម្រៀងណាមញ្ញេតែមួយហ្នឹងគេខកគ្នាទេខកគ្នាចាស់ចាយភ្លើទេស្ដាប់នយោបាយស្ដាប់ព័ត៌មានបើវាដឹងស្រុកទេអើដល់គេថាឲ្យវិញតាក៏ភ្លើដែរទៅស្ដាប់នំកៅទុកអីខ្ញុំស្ដាប់ចម្រៀងសប្បាយស្ងៃមានទៅកៅទុកអីជាមួយណាវាត្រូវរៀងខ្លួនណាអីដល់លោកយាយវិញភ្លើទាំងអស់តាអីហើយចៅណាបើទុកស្ដាប់ធัวវាមិនមានប្រយោជន៍និយាយថាអញ្ចឹងឆ្លោះគ្នាទាំង3នាក់ណារបស់តែមួយអីគិតនឹងហើយស្ដីឲ្យគេថាយ៉ាងនេះយ៉ាងនោះនឹងគឺមិនមែនគិតដោយបញ្ញាទេចុះតែមនុស្សយកបញ្ញាយកមកវិនិច្ឆ័យវិញគឺវិនិច្ឆ័យទៅតាមច្បាប់ធម្មជាតិណាគឺយើងអត់មានចង់ទៅកែប្រែអីទេណាបញ្ញាបញ្យលក៏បញ្ញាបញ្យលទៅណាដូចជាយើងចង់នៅតែចង់ថាឲ្យគេស្ដាប់ធัวអញ្ចឹងក៏ប៉ុន្តែមិនមែនទៅដល់តែឯងហិងចៅនឹងល្ងើដូចតែគ្នាអាហ្នឹងមិនមែនជាលក្ខណៈបញ្ញាទេណាមិនមែនជាលក្ខណៈពោលដោយបញ្ញាទេពោលដោយគ្រប់គ្រងគំនិតខ្លួនឯងណាពោលដោយការគ្រប់គ្រងគំនិតខ្លួនឯងអាហ្នឹងវាមិនមែនជាអ្នកនិយាយដោយគតិបណ្ឌិតទេណាគ្រាន់តែថាខ្លួនឯងគិតឃើញថាធัวហ្នឹងវាល្អក៏
ក៏ស្ដីថាឲ្យខ្លាំងខ្លាំងចឹងទៅណាតើដល់ធ្វើដូចខ្ញុំបើវាល្អបើធ្វើដូចតាឯងធ្វើដូចចៅអត់ត្រូវទេហើយដល់ចឹងទៅណាកើតតែការថ្នាំងថ្នាក់គ្នាវាមិនត្រូវគ្នាណាហើយដល់តែយើងមានបញ្ញាក្នុងការវិនិច្ឆ័យយើងស្ដាប់ធម៌ដូចច្រើនទៅយើងឃើញបានថាសត្វលោកប្រព្រឹត្តតាមកម្មណាសត្វលោកប្រព្រឹត្តតាមកម្មសត្វលោកប្រព្រឹត្តតាមអធិស្ឋានឧបនិស្ស័យដែលធ្លាប់សន្សំមកណាប៉ុន្តែឃើញចំណុចគោលដៅសំខាន់មួយគឺថាសត្វលោកយើងនឹងចង់បានសេចក្តីសុខក៏ប៉ុន្តែត្រង់ដែលថាស្វែងរកសេចក្តីសុខនឹងតើវាសមស្របដែរឬទេណែនាំនៅតែណែនាំតែប៉ុន្តែណែនាំមិនបានយើងដឹងថាអឺពូជនៃសេចក្តីល្អនឹងវាអត់មាននៅក្នុងតានៅក្នុងតាខ្ញុំនឹងបើគាត់ព្រមស្ដាប់ធัวសោះក៏ស្ដាប់តពរមានគាត់វាមិនធ្លាប់ស្ដាប់ធัวពីមុនមកហើយអានឹងតាមគាត់ខ្លះទៅចុះប៉ុន្តែមានពេលខ្ញុំនៅតែពយល់គាត់ទៀតអញ្ចឹងទាំងចិត្តត្រជាក់អញ្ចឹងណាអាហ្នឹងដែរដែលប្រសូតចេញពីការគិតពិចារណាច្រើនតែជាការឲ្យយោបល់អំពីបញ្ញាវាអត់ទៅទៅតាមនឹងស្ដាប់នយោបាយឬក៏វាមិនទៅទៅជាមួយចៅស្ដាប់ចម្រៀងទេណាត្រូវដឹងថាអូនេះមកពីការមិនដឹងណាមកពីការមិនមិនតន់យល់ណាណាមិនតន់យល់តាហ្នឹងមិនតន់យល់ថាមកអំពីបញ្ញាវាមិនតន់កើតឧបនិស្ស័យវាមិនតន់ដល់ព្រមអញ្ចឹងណាពូជនៃសេចក្តីល្អវាមិនតន់ដល់ព្រមអញ្ចឹងត្រូវតែខំដាក់ទឿនត្រូវតែខំបញ្ញាបយលតទៅទៀតទាំងសេចក្តីសុខស្ងប់ផ្លូវចិត្តប្រព្រឹត្តទៅជាធម្មទេសនាមយៈបុណ្យណែអាប្រព្រឹត្តទៅជាធម្មទេសនាមយៈបុណ្យហ្នឹងការណែនាំអ្នកដតីឲ្យធ្វើល្អហ្នឹងមិនមែនទៅជាធម្មទេសនាទាំងដែលយើងខឹងគេថាគេម៉ាច់ទាំងខឹងហ្នឹងបុណ្យមិនមែនទេណាពេលត្បិតថាជាការព្រៀនបដៅជាការអីមែនប៉ុន្តែបើប្រកបដោយសេចក្តីក្រោធថ្នាំងថ្នាក់អាហ្នឹងមិនមែនបន់ទេអាហ្នឹងគឺជាបាបហើយណាដោយព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គនៅតែហាមការដែលធ្វើបាបទាំងពួងនឹងព្រះអង្គហាមថាមិនត្រូវធ្វើបាបណាសពបាបសអកតណងហេតុអីបានមិនត្រូវធ្វើព្រះអង្គប្រយោជន៍ហេតុផលថាបានជាថាមិនត្រូវធ្វើនឹងមកពីបាបនាំមកនៅសេចក្តីទុក្ខនេះគឺជាហេតុផលណាអាយចុះបើខ្ញុំកណាមិនស្ដាប់ព្រះអង្គធ្វើអីកណាអើមិនស្ដាប់ហីទៅណាពួកក្រំតែប្រាប់តែតាណាក្រំតែប្រាប់តែតាអឺដូចជាប្រាប់ថាកុំផឹកថ្នាំពុលតែផឹកទៅវាប្រកាច់ណាអាយចុះបើខ្ញុំកណាមិនស្ដាប់កណាផឹកអើទៅផឹកក៏ផឹកទៅប៉ុន្តែប្រាប់តែផឹកពុលហើយណាអត់មានទៅទៅជាមួយនឹងអ្នកផឹកទេមិនហាមគេឲ្យកុំឲ្យផឹកថ្នាំពុលដល់ហាមគេមិនស្ដាប់អញផឹកដែរណាអញហាមថាកុំឲ្យផឹកថ្នាំពុលវានៅតែផឹកយើងកុំឲ្យចាញ់បោកវាផឹកដែរណាអានេះដូចយើងហាមគេកុំឲ្យធ្វើបាបអីដល់តែគេមិនព្រមឈប់យើងខឹងគេអាហ្នឹងដូចឧទាហរណ៍ហ្នឹងចឹងណាគេធ្វើបាបវាបាបតែយើងខឹងហ្នឹងអាហ្នឹងមិនបាបដែរហ្នឹងណាយើងវាច្រើនតែផ្លូវហ្នឹងច្រើនតែផ្លូវហ្នឹងអញខំហាមវាអញខំបដៅវាឥឡូវវាមិនព្រមស្ដាប់ខឹងដែរងូដែរឆ្លោះគ្នាទាំងអស់គ្នាណាណាអានេះការរៀបចំស្រួលចរិយាមារយាទជាមួយនឹងក្រុមគ្រួសារជាមួយនឹងអ្នកចិត្តខាងនៅតែជាបញ្ហាមួយសំខាន់ជាបព្វភាកនៃការដើរទៅរកអរិយមគ្គអង្គ8ប្រការណា
ព្រោះហេតុដូច្នោះហើយព្រះដែលមានប្រភពនឹងព្រះអង្គរៀបចំសម្រួលសម្ដែងឲ្យយើងចេះគោរពទូនាទីកូនទូនាទីមាតាបិតាទូនាទីគ្រូទូនាទីសាស្ត្រទូនាទីគ្រូនឹងដើម្បីអីថាដើម្បីឲ្យដំណើរការនឹងវាបានស្រួលដូចគ្នានឹងយើងមុនចេញដំណើរនឹងយើងរត់កង់ឡានឲ្យវាស្រួលអញ្ចឹងណាណារឿងដំណើរទៅមុខដោយសារម៉ាស៊ីនតោងឯងណាម៉ាស៊ីនវាទាញទៅហ្គានឹងវាទាញទៅពិតមែនក៏ប៉ុន្តែបើមិនរៀបស្រួលប្រាំងមិនរៀបស្រួលកង់ខ្ចៅឡោស៊ីអីរឹតឲ្យវាស្រួលពីមុនទេពេលទៅពិតជាមានបញ្ហាតាមផ្លូវហ្នឹងមែនទេបើកង់នឹងវារលុករលាក់បោវិចយើងអាងតែម៉ាស៊ីនខ្លាំងណាយើងអាងតែម៉ាស៊ីននេះម៉ាស៊ីនខ្ញុំខ្លាំងណាស់ចុច2ឯណោះហ្នឹងសេរីថ្មីឯណានោះប៉ិនឲ្យវាបោរហើយវារៀបអត់បានស្រួលដែរហើយយូរតិចទៅគឺពិតជាមានបញ្ហាតាមផ្លូវដូចគ្នានឹងយើងរៀបចំសមាជិកគ្រួសារយើងនេះវាអត់បានត្រូវគ្នាយាយស្ដាប់ធូរយាយថាខ្ញុំត្រូវតាដាប់នយោបាយថាខ្ញុំត្រូវយាយឯងនឹងផ្លើចោះឡើងចោះឡើងយូរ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 តោះគ្នាមកដោយសារតែទៅវត្តហ្នឹងណាយាយទៅវត្តច្រើនជាងតាខឹងតាទៅវត្តច្រើនជាងយាយខឹងយូរយូរទៅអញ្ចឹងដល់ឈប់ទៅទាំងអស់គ្នាណាជួនកាលយើងអត់បានរៀបចំមានមិនថានៅណាទេប្រពន្ធទៅរៀនធូណាប្តីមិនទាន់រៀនទេប៉ុន្តែប្រពន្ធនៅតែញ៉ាច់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 ប្តីថាឲ្យមើលធូប៉ុន្តែកាន់តែកាចទៅដល់អញ្ចឹងទៅណាខ្ញុំមិនរៀនណាប្តីថាឲ្យខ្ញុំមិនរៀនបើខ្ញុំមិនទៅញ៉ាច់ដូចម៉ែវាអីណាណាធូវាសំជាមួយអ្នករៀនធូផងមើលឲ្យតែញ៉ាច់ខ្លាំងប្តីផ្ចាលឲ្យដូចអញ្ចឹងចង់យកញាក់ប្តីចង់ឲ្យឈប់រៀនដែរយកឈ្នះតានឹងម្ដងម៉េចអានឹងម៉េចមកអំពីយើងអត់បានរៀបចំស្រួលអរិយាប័ត្រឃើញណាដល់តែគេចាប់ចំណុចខ្សោយបានឈប់ទាំងអស់បណ្ដោយទៅណាខាតឬក៏ចំណេញហ្នឹងណាអានេះវាចូលមកនៅក្នុងចំណុចទី2ដែលខ្ញុំកណាត់ស្មារតីបញ្យលអំពីតួនាទីរបស់កូនប្រុសស្រីហ្នឹងដែលជួយខ្នះខ្នែងការកិច្ចការងារម៉ែឪនេះណាហើយម៉ែឪហ្នឹងក៏សុំឲ្យកូននឹងស្រួលចិញ្ចឹមដែរមិនមែនទៅចិញ្ចឹមមិនមែនទៅយកចិត្តកូនមិនមែនទៅងល់កូនឲ្យបើចិញ្ចឹមអីទេអានេះវាគ្រាន់តែថាម៉ែឪតួនាទីកន្លែងហ្នឹងសុំតែកុំឆាប់ខឹងពេកទៅប៉ុណ្ណឹងទៅបានហើយកូនស្រួលហើយមែនទេហ្នឹងហើយភាគច្រើនម៉ែឪចាស់ចាស់ទៅច្រើនតែខឹងងัวច្រើនមែនទេអាយកណាណាលោកលោកប្រាប់ថាញោមលោកចឹងណាអញ្ចឹងញោមចាស់ចាស់យើងនឹងខឹងច្រើនចឹងទេមើលទៅដាំបាយអស់ថ្មិញដែរគេដាំបាយស្រួយខឹងទេមើលទៅខឹងអីមើលទៅបលយោអញប្រាប់ថាហ្នឹងឯណាអញថាឲ្យដាំឲ្យជ្រេះវាដាំតែចឹងងัวអញកូនគេថាម៉ែចាំខ្ញុំដាំឲ្យមកទៀតបាច់អញស៊ីអីហ្នឹងឯណាណាប្របាក់ណាណាបាក់មែនតើនេះមិនមែនម៉ែឪទាំងអស់សិតតែចឹងទេប៉ុន្តែវាមានណាមានខ្លះចឹងទៅក៏អីដល់អញ្ចឹងទៅកូនក៏កពុបប៉ុនអស់តែសបោទាំងសបោដែលទេសនាប្រហែលថ្ងៃមុនហ្នឹងក៏មានអ្នកសួរខ្ញុំកណាបំរើម៉ែឪប៉ុន្តែជួនកាលម៉ែឪគាត់មិនពេញចិត្តគាត់ស្ដីថាឲ្យខ្លាំងខ្លាំងត្រាំបានតវិញទៅថាមានបាបអត់ទេអាហ្នឹងកន្លែងហ្នឹងមិនបាបឬក៏មិនបាបបាបហ៎ឃើញទេអាហ្នឹងយើង
យើងធ្វើឲ្យកូនខឹងកូនតមកកូនបាបនឹងតែមកណាហ្នឹងគឺថាជាការអនុគ្រោះគ្នាទៅវិញទៅមកម៉ែហ្នឹងក៏ចង់ឲ្យកូនហ្នឹងបានសេចក្តីសុខកូនក៏ចង់ឲ្យមាតាបិតាហ្នឹងបាននៅសេចក្តីសុខអាហ្នឹងវាទល់តែសម្រួលទាំងពាក្យសម្ដីទាំងកាយវិការសូមឲ្យសេចក្តីទុកនឹងទុកតែផ្នែកធម្មជាតិទៅចុះណាដែលខ្ញុំកណាត់មកពីនិយាយទៅទុកផ្នែកធម្មជាតិនោះគឺជាទុកដែលយើងការពារមិនបានទុកដែលយើងការពារមិនបានដូចជាជាតិទុកជារាទុកជាធិទុកមរណៈទុកណាអាហ្នឹងគឺជាទុកដោយធម្មជាតិឈឺយើងហាមឃាត់បានទេអត់ទេចាស់ហាមឃាត់មិនបានស្លាប់ហាមឃាត់មិនបានទេការវិនិច្ឆ័យការប្រត់ប្រាស់របស់ជាទីស្រឡាញ់អ្វីៗហ្នឹងគឺហាមឃាត់មិនបានទេអាហ្នឹងសុំថាឲ្យសេចក្តីទុកហ្នឹងវាមានតែត្រឹមហ្នឹងទៅចុះកុំឲ្យសេចក្តីទុកដែលមិនគួរនឹងការទុកចុះនោះវាមកការទុកដែរណោះណាសេចក្តីទុកដែលមិនគួរនឹងការទុកវាការទុកដែរហ្នឹងគឺដូចជាសោបទុកបរិទេវទុកឃើញណាអាហ្នឹងគឺជាសេចក្តីទុកដែលមិនគួរនឹងការទុកប៉ុន្តែវាមានពិតសោកៈហ្នឹងគឺសំដៅដល់ទោមណោះសោកស្ដាយណាហើយបរិទេវទុកនឹងយំរៀបរាប់បែបបែបដែលអង្គធូគឺសត្វរូបណាហើយប្រាត់ប្រាស់នៅរបស់ជាទីស្រឡាញ់ណាប្រាត់ប្រាស់នោះវាប្រាត់ប្រាស់ហើយប៉ុន្តែវាថែមពីអាសេចក្តីស្ដាយនេះណាអាការប្រាត់ប្រាស់វាជាទិសដីទុកដោយពិតប្រកបក៏ប៉ុន្តែអាសេចក្តីសោកស្ដាយរបស់ដែលបាត់ទៅនឹងអានឹងគឺជារបស់មួយទៀតដែលមិនគួរឲ្យកើតឡើងទេណាហើយកាលណាកើតឡើងមកវាចម្រើនតែសេចក្តីកង្វល់ផ្លូវចិត្តណាឧទាហរណ៍ម៉ែនឹងមានកូន2នាក់ណាមានកូន2នាក់ហើយកូនទី1នឹងអត់មានចិញ្ចៀនត្រាតម្ងន់ 5G ដាំពេជ្រមួយទៀតណាអត់បានចែកឲ្យកូនបងទេចែកឲ្យតែ5,000 ដុល្លារចឹងយកមធ្យមណា5,000ហ្នឹងវាច្រើនពេកទេណាខំរស់ស៊ីយូហើយហ្នឹងចែកឲ្យប៉ណ្ណឹងឲ្យដីមហតាចឹងយក5,000ដុល្លារហើយដល់កពើក្រោយគេហ្នឹងចែកឲ្យប៉ណ្ណឹងដែរ5,000ដុល្លារហើយហ្នឹងដីមហតាតិចតែបន្ថែមចិញ្ចៀនត្រាមួយចិញ្ចៀនណាចិញ្ចៀនត្រាចិញ្ចៀនអីណាអាត្មាចេះដឹងថាចិញ្ចៀនត្រាហ្នឹងមិនអាចចិញ្ចៀនពេជ្រចិញ្ចៀនត្បូងហ្នឹងអាហ្នឹងវាស្អាតគួរសមដែរអញ្ចឹងថាបើអើយអអហ្នឹងដោយសារការពីបងអត់បានទេអញអ្នកបានមែនទេអញអ្នកបានបងអត់បានទេបើសិនតែបងបានអញអត់បានវិញប្រហែលជាងូហើយណោះហ្នឹងហើយប៉ុន្តែមានទៅចំណែនជាមួយបងហ្នឹងកន្លែងហ្នឹងហ្នឹងដឹងថាខ្លួនឯងបានច្រើនជាងបងនឹងសប្បាយហ៎សប្បាយចិត្តហ៎អញ្ចឹងបងអត់មានចិញ្ចៀនហ្នឹងទេណាចិញ្ចៀនត្បូងហ្នឹងអត់មានទេហើយដល់ខ្លួនឯងវាបានលើសបងហ្នឹងកន្លែងហ្នឹងថ្ងៃក្រោយទៅលេងកំពង់សោតហ្នឹងហើយមុជទឹកពាក់ទៅខ្លាចគេឃើញទៅអញ្ចឹងវិចទុកក្នុងកាបូបណាដល់តែឡើងមកវិញចោលលួចបាត់ជៀនត្រានឹងទៅឧទាហរណ៍ណា
នឹងដល់បាត់ជាត្រានឹងទៅតែវាយំយំស្ដាយស្ដាយជាត្រានឹងហើយដល់បងគេទៅដែរគេអត់យំណាបងគេទៅដែរគេអត់យំណាមិនបានគេអត់យំណាណាពេកណាបងអត់ចាប់ទៀតណាយើងមើលកន្លែងហ្នឹងមើលបងគេបានតែដីមហតានឹងលុយ5000ដុល្លារណាខ្លួនឯងក៏បានមហតាហើយនឹងដីលុយ5000ដុល្លារដែរកន្លែងហ្នឹងបើប្រៀបជាមួយនឹងបងវិញស្នើស្មើគ្នាទេស្មើស្មើតតែមិនក៏បងគេអត់យំឯងទៅជាយំវាមិនមែនមកពីជាបាត់ទេណាវាមិនមែនមកពីជាបាត់ទេណាបើមកពីចិញ្ចៀនបាត់បងនឹងក៏យំដែរអ្នកពូកន្លែងហ្នឹងបងអត់មានចិញ្ចៀនដែរហើយកន្លែងហ្នឹងបងអូនក៏អត់មានចិញ្ចៀនដែរគឺមកពីការជាប់ជំជាប់ចំពាក់ជាប់ចំពាក់តិចស្ដាយតិចជាប់ចំពាក់ច្រើនស្ដាយស្ដាយច្រើនណាចឹងដូច្នេះអារឿងបាត់ហ្នឹងវាគង់តែបាត់ទេណាបើសិនជាវាមិនតាន់បាត់ពេលដែលយើងរស់នៅពេលដែលយើងងាប់ទៅក៏គង់តែតែបាត់ដែរណាគង់តែវិនាសទៅណាណាហើយវាមិនមែនគ្រាន់តែស្ដាយហើយវាហីទៅឯណាវាបន្ថែមនៅសេចក្តីទុកផ្លូវចិត្តហ្នឹងហើយការរកទទួលទានហ្នឹងយើងមើលនៅផ្ទះចិត្តផ្លូវយ៉ាងដឹងហើយតែមនុស្សចិញ្ចូលចិញ្ចូលទឹមគោទឹមកបីដឹកឡានជិះអតិថិតអទិវហ្នឹងរឿងអីហ្នឹងមិនរឿងចិញ្ចឹមជីវិតមែនទេដើម្បីកពួនទ្រព្យសម្បត្តិហ្នឹងសេចក្តីទុកច្រើនសេចក្តីសោកតិចគឺជារឿងចម្រៀតចង្អល់ជីវិតជីវិតមនុស្សយើងហ្នឹងព្រះអង្គសម្ដែងណាការកើតជាមនុស្សជាការលំបាកណាហើយការរស់នៅក្នុងភាពជាមនុស្សហ្នឹងក៏ជារឿងលំបាកញាតិញោមដឹងហើយឆ្លងកាត់ពីសង្គម3សង្គមមករហូតមកដល់ពេលនេះសល់តែស្អីឥឡូវហ្នឹងណាសល់អីបានជាអំនួតអួតអាងខ្លះណាហើយបន្ថែមទៅនៅសេចក្តីទុកទោមម្ដោះផ្លូវចិត្តចង្អៀតចង្អល់ចិត្តច្រើនណាដោយសារតែទ្រព្យសម្បត្តិនឹងទៅណាដូចនៅក្នុងពេតវត្ថុសំដែងពីអំពវនៈប្រែតណាណាដែលប្រែតមានព្រៃស្វាយនោះណាហ្នឹងណាអតីតកាលជាសិទ្ធិជាសិទ្ធិប៉ុន្តែធ្លាក់ខ្លួនក្រមានសិទ្ធិធ្លាក់ខ្លួនក្រដែរណាណាតាមធម្មតាយើងនិយាយថាបើពីក្រខ្លាយទៅមានអាហ្នឹងដូចជាទទួលចេះតែបានណាប៉ុន្តែបើមានធ្លាក់ទៅក្រចងកដូចច្រើនណាហ្នឹងអានឹងមកវាមិនមែនមកពីរឿងធ្លាក់ខ្លួនវាមិនមែនមកពីការបាត់ទ្រព្យទេវាមកពីការសោកស្ដាយនឹងឯងវាមិនមកពីការជាប់ជំពាក់មូលហេតុដើមគឺវាមកពីមានខ្លួននៅក្នុងលោកនេះណាណាហើយខ្លួននឹងវាមិនមែនត្រូវការតែខ្លួនទេខ្លួននឹងវាត្រូវការសម្ភារៈណាដល់តែបានបាត់អសម្ភារៈខាងវាឃើញតែខ្លួនឯងវានៅតែទេខ្លួនឯងនឹងវាទៅជាកំសត់កណ្ដោយកណ្ដែងណាម្ល៉េះហើយវាបដូរចំនួនដោយសេចក្តីទុកតែប៉ុណ្្នឹងណាហើយដល់ទៅបាននៅចំណែកនៃធัวណាមួយសូម្បីតែខ្លួនវាអត់មានលោកមានខ្លាចខ្លួនលោកក្រហើយណាមែនទេ
រឿងដែលខ្លាចក្រតែបិទថុចជួនយើងទេណាអានឹងយើងត្រូវដឹងក្រនោះក៏ជាទុកលំបាកមួយរបស់សត្វលោកយើងក៏ប៉ុន្តែយើងព្រៀបជាមួយអរិយបុគ្គលមិនក៏អរិយបុគ្គលលោកមិនខ្លាចក្រណាបានស្អីខ្លាចបើលោកអត់ឃើញថាមានខ្លួនផងហ្នឹងយើងគិតយ៉ាងណាកន្លែងហ្នឹងមើលណាវាអស់ឃើញថាអឺខ្លួនពុទ្ធហាងសារណាំងរៀងហើយភ្លឺចាំងចែងរាំងស្មៃដូចសែងព្រះសូរ្យាញាងជន់លោកីគ្រប់អាត្មារួចផុតអន្តកាអង្គវិជ្ជាព្រះធរៈរៀងហើយបំភ្លឺ